ឯកឧត្តមបណ្ឌិតស្នាឯកលឹមសុខារស្មីប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជននៃអគ្គស្នងការដ្ឋាននគរបាលជាតិនៅព្រឹកថ្ងៃទី1ខែកុម្ភៈឆ្នាំ2021នេះបានថ្លែងអំណរគុណនិងកោតសរសើរដល់ភ្នាក់ងារសន្តិសុខឯកជនទាំងអស់ដែលបានចូលរួមបង្ការនិងទប់ស្កាត់ជំងឺ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងពិធីបើកវគ្គបំពេញជំនាញភ្នាក់ងារសន្តិសុខឯកជនលើកទី31ឯកឧត្តមបណ្ឌិតស្នាឯកលឹមសុខារស្មីបានគូបញ្ជាក់ថាការចូលរួមបានយ៉ាងខ្ជាប់ខ្ជួននាពេលកន្លងទៅរហូតមកដល់ពេលនេះរបស់ភ្នាក់ងារសន្តិសុខឯកជនគឺតាមរយៈការវាស់កម្ដៅការបាញ់អាកុលសម្លាប់មេរោគមុនអនុញ្ញាតឲ្យអតិថិជនចូលទៅកាន់ទីកន្លែងផ្សេងផ្សេងជាមួយគ្នានេះឯកឧត្តមបណ្ឌិតស្នាឯកលឹមសុខារស្មីបានអះអាងថាវិស័យសន្តិសុខឯកជនមានការរីកចម្រើនយ៉ាងខ្លាំងស្របតាមប្រទេសជាតិដែលមានការអភិវឌ្ឍលើគ្រប់វិស័យហើយវិស័យនេះបានចូលរួមថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សុវត្ថិភាពសង្គមជាតិយ៉ាងផុសផុលដែលទាមទារឲ្យវិស័យសន្តិសុខឯកជនត្រូវមានគុណភាពនិងគុណប្រយោជន៍ខ្ពស់សម្រាប់កិច្ចការពារថែរក្សាសន្តិសុខសុវត្ថិភាពនិងសណ្តាប់ធ្នាប់សាធារណៈបើតាមឯកឧត្តមរំសិនឯកលឹមសុខារស្មីភ្នាក់ងារសន្តិសុខឯកជនទាំងអស់ត្រូវតែមានសមត្ថភាពការយល់ដឹងនិងមានវិជ្ជាជីវៈច្បាស់លាស់ដែលជាភ្នាក់ងារសន្តិសុខឯកជនពោពេញទៅដោយសមត្ថភាពពេញលេញទៅអគ្គស្នងការដ្ឋាននគរបាលជាតិដែលមាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនជាសេនាធិការធ្វើការរៀបចំវគ្គបំពេញជំនាញនេះឡើងក្នុងគោលបំណងសំខាន់គឺស្វែងយល់អំពីភារកិច្ចនិងកាតព្វកិច្ចរបស់វិស័យសន្តិសុខឯកជនលើការងារថែរក្សាសន្តិសុខសណ្តាប់ធ្នាប់និងពង្រឹងសមត្ថភាពភ្នាក់ងារសន្តិសុខឯកជនឲ្យកាន់តែល្អប្រសើរឡើងសម្ដៅធ្វើឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងកិច្ចការពារសន្តិសុខសង្គមឯកឧត្តមប្រធាននាយកដ្ឋានបញ្ជាក់ថានេះជាលើកទី31ដែលនាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនរៀបចំបើកវគ្គបំពេញជំនាញភ្នាក់ងារសន្តិសុខឯកជនដល់ភ្នាក់ងារសន្តិសុខឯកជនបម្រើសេវាកម្មនិងមិនបម្រើសេវាកម្មដោយយោងតាមស្មារតីសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃក៏ដូចជាអនុក្រឹត្យស្ដីពីការគ្រប់គ្រងសន្តិសុខឯកជនក្នុងការគ្រប់គ្រងនិងកសាងសមត្ថភាពបង្កើនចំណេះដឹងដល់បទពិសោធន៍បច្ចេកទេសដែនកំណត់ភារកិច្ចទទួលខុសត្រូវកិច្ចសហការផ្តល់កម្លាំងជំនួយរវាងសន្តិសុខឯកជននិងអាជ្ញាធរមានសមត្ថកិច្ចក្នុងការចូលរួមថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សង្គមនៅក្នុងវគ្គបំពេញជំនាញនេះសិក្ខាកាមទាំងអស់នឹងទទួលបានចំណេះដឹងលើប្រធានបទសំខាន់ដែលកំពុងតែជួបប្រទះនិងប្រឈមជាប្រចាំថ្ងៃក្នុងការអនុវត្តការងារដូចជាតួនាទីនិងការទទួលខុសត្រូវរបស់ភ្នាក់ងារសន្តិសុខឯកជនវិធីសាស្ត្រការពារគោដៅច្បាប់ចរាចរណ៍ផ្លូវគោកការស្វែងយល់អំពីក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌវិធីនៃការបង្ការពន្លត់អគ្គិភ័យនិងការជំនះខ្លួនចេញពីអគ្គិភ័យកិច្ចសហការការពារកន្លែងកើតហេតុនិងរបៀបផ្ដល់ជំនួយនិងសហការជាមួយសមត្ថកិច្ចឯកឧត្តមឧត្តមសេនឯកលឹមសុខារស្មីក៏បានក្រើនរំលឹកដល់ភ្នាក់ងារសន្តិសុខឯកជនទាំងអស់ត្រូវយកចិត្តទុកដាក់លើការចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលថ្មីៗនេះក្រសួងមហាផ្ទៃបានដាក់ចេញនឹងការស្រាវជ្រាវនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព